he appeared reluctant to pay the money back to me មានន័យថាម៉េចគាត់នឹងហាក់បីដូចជាឬក៏ទំនងជាស្ទាក់ស្ទើរពាក្យថា reluctant គឺប្រែថាស្ទាក់ស្ទើរ appear នេះគឺថ្នាក់ពាក្យជា verb ហើយ reluctant កន្លែងនេះគឺជា adjective ណាអញ្ចឹងគាត់បង្ហាញឬគាត់ទំនងជាស្ទាក់ស្ទើរ to pay the money back to me គឺទំនងជាស្ទាក់ស្ទើរក្នុងការសងលុយមកខ្ញុំ pay back money to me ប្រែថាសងលុយឬក៏ទូទាត់លុយបងប្អូនអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសារជាថ្មីហើយខ្ញុំយកមេរៀនដែលពាក់ព័ន្ធជាមួយនឹង structures អញ្ចឹងទម្រង់ក្នុងការបង្កើត structure បងប្អូនកាលណានិយាយពាក្យថា structure គេសំដៅទៅលើប្រភេទនៃសំណង់ប្រយោគណាអញ្ចឹងនៅក្នុងប្រភេទនៃសំណង់ប្រយោគខ្ញុំយកពាក្យ appear បើយើងប្រែជាទូទៅក្នុង general English ជាទូទៅយើងប្រែថាលេចឡើងណាលេខឡើងក៏ប៉ុន្តែក្នុងទីនេះវាប្រែទៅតាមក្បួននៃ appear plus adjective មានន័យផ្សេងអញ្ចឹងទៅ appear plus noun មានន័យផ្សេងអញ្ចឹងទៅ appear plus to infinitive មានន័យផ្សេងអញ្ចឹងទៅបាទឥឡូវយើងយកចំណុច appear ទី1ណា appear ទី1គឺមានន័យថា appear plus adjective មានន័យថាហាក់បីដូចជាឬក៏ទំនងជាណាបងប្អូន appear plus adjectiveចឹង appear plus adjective ឧទាហរណ៍ថាម៉េច he appeared reluctant to pay the money back to me ណា he appeared reluctant to pay the money back to me មានន័យថាម៉េចគាត់នឹងហាក់បីដូចជាឬក៏ទំនងជាស្ទាក់ស្ទើរពាក្យថា reluctant គឺប្រែថាស្ទាក់ស្ទើរ appear នេះគឺថ្នាក់ពាក្យជា verb ហើយ reluctant កន្លែងនេះគឺជា adjective ណាចឹងគាត់បង្ហាញឬគាត់ទំនងជាស្ទាក់ស្ទើរ to pay the money back to me គឺទំនងជាស្ទាក់ស្ទើរក្នុងការសងលុយមកខ្ញុំ pay back money to me ប្រែថាសងលុយឬក៏ទូទាត់លុយបងប្អូនបាទអញ្ចឹង appear ក្នុងទីនេះដូចខ្ញុំបញ្ជាក់អញ្ចឹង appear ក្នុងទីនេះយើងប្រែថាហាក់បីដូចជាឬក៏ទំនងជាដោយសារ appear plus adjective បាទមកចំណុចទី2គឺ appear plus noun ណាបងប្អូន appear plus noun គឺយើងប្រែថាហាក់បីដូចជាឬក៏ទំនងជាក៏បានដែរឧទាហរណ៍ថា the murder appears a revenge of his rival ណា the murder appears a revenge of his rival មានន័យថាម៉េចបងប្អូនមានន័យថាឃាតករឬក៏អ្នកសម្លាប់ណា the murder ឃាតករនឹងទំនងជា revenge ណាទំនងជាrevenge មានន័យថាចងគំនុំណា revenge ចងគំនុំឬក៏សងសឹកណាចងគំនុំសងសឹកអញ្ចឹងឃាតករនឹងទំនងជាចងគំនុំសងសឹក of his rival គឺជាមួយនឹងសត្រូវរបស់គាត់នេះអញ្ចឹង revenge ណាបងប្អូន revenge ហ្នឹងគឺថ្នាក់ពាក្យរបស់វាជា noun ណាបងប្អូនហើយ appear ថ្នាក់ពាក្យរបស់វាជា verb មានន័យថា appear ទី1វាអាចដើរតួជាថ្នាក់ពាក្យវាបន្ទាប់ពី appear មកគឺយើងប្រើ adjective ហើយបន្ទាប់ពី appear មួយទៀត plus noun អញ្ចឹងទៅដូចទីនេះគឺ plus noun ណាបងប្អូនបាទមួយទៀត appear plus to infinitive ណា appear plus to infinitive ហ្នឹងគឺយើងប្រែថាដូចជាហាក់ដូចជាដដែលឧទាហរណ៍ថា she appears to see my heart she appears to see my heart មានន័យថានាងទំនងជាsee my heart ទំនងជាយល់ពីចិត្តរបស់ខ្ញុំ to see មិនប្រែថានាងហាក់បីដូចជាឃើញបេះដូងរបស់ខ្ញុំទេមានន័យថាគាត់យល់ចិត្ត she appears to see my heart នាងទំនងជាយល់ពីដួងចិត្តរបស់ខ្ញុំណាអាហ្នឹងគឺប្រភេទពាក្យទាំងអស់ហ្នឹងគឺយើងប្រើពាក្យ appear ណាបងប្អូនបាទអូខេបងប្អូនកលេចមើលមកដល់ខាងនេះម្ដងគឺចំណុចទី4គឺប្រើពាក្យ come នេះបងប្អូនចេះប្រែហើយណា come មានន័យថាមក where do you come from តើអ្នកឯងមកពីណាhas she come yet តើគាត់នឹងបានមកដល់ហើយនៅគាត់បានមកហើយនៅអញ្ចឹងប្រើពាក្យ come I come to this point because of my fightness ខ្ញុំមកដល់ចំណុចហ្នឹងក៏ដោយសារតែភាពតស៊ូរបស់យើងអញ្ចឹងទៅអញ្ចឹងដល់ពេល come plus adjective មានន័យថាคล้ายជាឬក៏ប្រែคล้ายទៅជាអីមួយប្រើពាក្យ come plus adjective ឧទាហរណ៍ថា his dream came true
his dream came true មានន័យថាម៉េចក្តីសុបិនរបស់គាត់ his dream ក្តីសុបិនរបស់គាត់ came true បានคล้ายជាការពិតហើយណាក្តីសុបិនរបស់គាត់បានคล้ายជាការពិតហើយអញ្ចឹង came គឺថ្នាក់ពាក្យរបស់វាជា verb ណាដោយសារ verb ដើមរបស់វា come came come ណា come ហ្នឹងគឺថ្នាក់ពាក្យវាជា verb ហៅថា verb ទី1ណាហើយ came ហ្នឹងហៅថា past participle past tense ណាបងប្អូន past tense verb to វាគឺ came true នេះគឺថ្នាក់ពាក្យរបស់វាជា adjective អញ្ចឹង come plus adjective យើងប្រែតែคล้ายជាសុបិនរបស់គាត់คล้ายជាការពិតណាបងប្អូន his dreams came true សុបិនរបស់គាត់คล้ายជាការពិតបាទ the shirt comes loose ណា the shirt come loose បាទ the shirt come loose មានន័យថាម៉េចអាវហ្នឹងអាលុងណា come loose loose ហ្នឹងគឺយើងប្រែទៅនេះមានន័យថាអាលុងអាវហ្នឹងអាលុកពីមុនរាំងធាត់ហ៎ពាក់ខោអាវពេញសាច់ណែនសាច់ល្អដល់ទៅពេលគាត់ស្គមធ្លាក់ខ្លួនស្គមអាវហ្នឹងទៅជាលុងខ្លួនគាត់ណា the shirt comes loose ណាមានន័យថាអាវហ្នឹងអាលុងទី5ណាបងប្អូនចំណុចទី5ពាក្យ become become plus noun ណា become plus noun យើងប្រែថាคล้ายជាដែរឧទាហរណ៍ she became a queen in 1952 ណា she became a queen in 1952 មានន័យថានាងបានคล้ายទៅជាម្ចាស់ស្ត្រីនាងបានคล้ายទៅជាម្ចាស់ស្ត្រីនៅក្នុងឆ្នាំ1952ណា she became a queen in 1952 នាងបានคล้ายទៅជាម្ចាស់ស្ត្រីក្នុងឆ្នាំ1952មួយទៀត become plus adjective អានេះ become plus noun ប្រែคล้ายជាដែរហើយអានេះក៏คล้ายជាដែរគាត់ថាអាមួយ plus noun អាមួយ plus adjective ចឹងទៅhe becomes rich in just a few years he becomes rich in just a few years មានន័យថាម៉េចបងប្អូនគាត់នឹងបានគាត់មានគាត់คล้ายទៅជាអ្នកមានគាត់คล้ายទៅជាអ្នកមាន in just a few years ក្នុងរយៈពេលប្រហែលឆ្នាំនឹងសោះ in just a few years ក្នុងរយៈពេលប្រហែលឆ្នាំនឹងសោះshe becomes pregnant ណា she becomes pregnant នាងមានផ្ទៃពោះអញ្ចឹងពាក្យ pregnant ពាក្យ rich part of speech របស់វាគឺថ្នាក់ពាក្យរបស់វាជាគុណនាមអញ្ចឹងយើងយកអំពី become plus adjective អញ្ចឹងបងប្អូនអាចយកពាក្យ become នេះបង្កើតទៅជា multiple ways បងប្អូនអាចយកនឹងបង្កើតទៅជាទម្រង់ផ្សេងតាមវិធីដែលបងប្អូនយកទៅបង្កើតហើយបងប្អូននឹងច្បាស់អំពីរបៀបពាក្យទាំងអស់នេះដោយពាក្យអភិអញ្ចឹងបងប្អូនអភិវាមានប្រើប្រាស់ទម្រង់ជាច្រើនទៀតក៏ប៉ុន្តែខ្ញុំលើកពីចំណុចគោលគឺអភិផ្លា adjective បងប្អូនរៀនបង្កើតទៅហើយអភិផ្លា noun អភិផ្លា to infinitive គឺបងប្អូនយកទៅបង្កើតដើម្បី get more confident ណាអូខេអញ្ចឹងវីដេអូនេះមានប្រហែលប៉ុណ្ណឹងហើយសង្ឃឹមថាបានប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ